យ៉ាងម៉េចហើយលោកគ្រូប៉េនណែលោកស្រីគាត់ដូចជាគ្មានអាការៈអីផ្លែកទេគាត់ចង្វាក់បេះដូងដែរញាប់បន្តិចណែកែវពីដៃហើយនឹងជើងតើនៅមានកន្លែងណាផ្លែកទៀតដែរអត់ណាដូចជាអានឹងមានកាតអីវាគូហ្វេតលោកស្រីឲ្យគាត់សម្រាកបន្តិចសិនណាហើយឲ្យគាត់អាសាហាត់ប្រានផងចាលោកគ្រូពេងអាពេចចឹងរៃនេះឲ្យមើលដៃជើងមើលសួរអីណាណៃនោះអាប្រកាត់យូរនេះមកមានឲ្យទៅនឹងអីបន្តិចមេដៃភូមិតអិនយកបានហើយវ៉ាដៃភូមិតអិនណាអើល្អណា